OK សួស្តីបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះជួបខ្ញុំបាទវណ្ដាសាជាថ្មីOK បងប្អូនយើងចឹងវីដេអូនេះខ្ញុំនឹងបង្ហាញបងប្អូនពីរបៀបបង្កើតទីផ្សារ TTX Exchange OK ហ្នឹងហើយបងប្អូនយើងអញ្ចឹងពាក់ព័ន្ធទៅនឹងទីផ្សារនេះផងដែរគឺវាមានទម្រង់ដូច Binance អញ្ចឹងបងប្អូនកាល Binance គឺបងប្អូនពិតជាអត់ទាន់ airdrop របស់ Binance ទេដែលគេចែក BNB free ឥឡូវនេះ TTX Exchange ក៏បង្កើតមកហើយគេនឹងត្រៀមដាក់ឲ្យប្រើប្រាស់នៅខែ5ថ្ងៃទី8នេះហើយ ហើយអ្វីដែលសំខាន់នៅពេលនេះគឺ TTX Exchange គឺគេនឹង free CTC coin បាទ100 coin គឺស្មើនឹង100ដុល្លារ OK អញ្ចឹងបងប្អូនពិតជាដឹងហើយប្រវត្តិរបស់ BNB របស់ទីផ្សារ Binance យើងឃើញថាតម្លៃពេលដែលគេបោះលក់ដំបូងតែ0.10ដុល្លារទេមកដល់បច្ចុប្បន្នគឺ600ដុល្លារជាងទៅហើយទោះបីយ៉ាងណាយើងគឺយើងខកខានឱកាសនេះហើយតែអ្វីដែលសំខាន់គឺយើងនៅមានឱកាសជាមួយនឹង TTX Exchange មួយទៀត OK កុំឲ្យចំណាយពេលវេលាច្រើនយើងចូលទៅចុះឈ្មោះទាំងអស់គ្នាហើយបើសិនជាបងប្អូនចង់ download app នេះបងប្អូនអាចមើល link នៅក្នុងក្រោមវីដេអូ description ខ្ញុំបាទដើម្បីយើងអាច download បាន OK កុំឲ្យចំណាយពេលវេលាច្រើនយើងចូលទៅទាំងអស់គ្នាOK បងប្អូន Succeed together. បាទគឺចេញមកអែមមែនតើOK កុំឲ្យចំណាយពេលវេលាច្រើនខ្ញុំគ្រាន់តែចង់ប្រាប់បងប្អូនបន្ថែមទៀតថាពាក់ព័ន្ធទៅនឹងកាក់នេះគេនឹងឈប់ free ឲ្យយើងនៅថ្ងៃទី8ខែ5នេះហើយហើយនៅថ្ងៃទី18ខែ5គេនឹងឲ្យយើងអាចអឺមានន័យថាឲ្យយើងអាចលក់បានណាបាទឲ្យយើងអាចដូរកាក់នឹងជាលុយសុទ្ធបាន OK អ្វីដែលយើងត្រូវធ្វើនៅពេលនេះគឺយើងចុច sign up ទាំងអស់គ្នា OK អញ្ចឹងយើងចង់ចុះឈ្មោះតាមលេខទូរស័ព្ទក៏បានតាម Gmail ក៏បានសម្រាប់ខ្ញុំគឺ Gmail កន្លែងនេះគឺខ្ញុំអាចវាយ Gmail បាន OK បងប្អូនយើងបាទអញ្ចឹងកន្លែងនេះយើងដាក់ Gmail មកកន្លែងនេះគឺយើងដាក់នេះមកដើម្បីឲ្យគេ send code ទៅកាន់ Gmail ហ្នឹងដើម្បី verify ណាតមកខាងក្រោមគឺយើងត្រូវដាក់ password កន្លែងនេះOK អញ្ចឹងពាក់ព័ន្ធទៅនឹង password គឺបងប្អូនដាក់លក្ខណៈ strong មកបាទគឺមានលេខមានអក្សរនិងនិមិត្តសញ្ញាអីមកហើយកន្លែងខាងក្រោមផុតនេះគឺ referral code បាទអញ្ចឹង referral code អឺលេខកូដណែនាំនេះបងប្អូនអាចមើលខាងក្រោមវីដេអូបានដូចគ្នាខ្ញុំនឹងដាក់នៅខាងក្រោមវីដេអូនេះដើម្បីបងប្អូនយកមកដាក់ក្នុងនេះដើម្បី apply បាន OK ហ្នឹងហើយបងប្អូនយើងឥឡូវគឺបាទបានដែលជោគជ័យហើយអ្វីដែលសំខាន់យើងយកលេខកូដដែលគេផ្ញើទៅ Gmail ឥឡូវយើងចូលទៅកាន់ Gmail ទាំងអស់គ្នាOK បាទនេះលេខកូដដែលគេផ្ញើមកបាទ Tintech នេះបាទអញ្ចឹងយើង copy វាមកបាទបន្ទាប់ពី copy យើងយកមក paste ដាក់ក្នុងនេះមកបន្តមកទៀតយើង register OK ជោគជ័យបាទជោគជ័យ OK ជោគជ័យគឺតែយើងអត់ទាន់ទទួលបាន CTC នៅឡើយទេបាទអញ្ចឹងបងប្អូនអាចកលេចមកមើលកន្លែងនេះមិនតិចទៀតមកកន្លែងបាទកន្លែងឈៀងខាងស្ដាំគេដាក់ថា my account ហ្នឹងយើងចុចមកកន្លែងនេះគឺ CTC របស់យើងគឺ00ណាបងប្អូនគឺយើងអត់ទាន់មានទេដោយសារយើងអត់ទាន់បំពេញ KYC អញ្ចឹងយើងចូលមក home សាដើមយើងអូសចុះមកក្រោមមកយើងយកខាងលើបាទគេដាក់ថា real name បាទ application KYC អញ្ចឹងយើងចូលទៅកន្លែងហ្នឹងទៅ OK អញ្ចឹងកន្លែងនេះយើងវាយ Cambodia មក Cambodia OK កន្លែងនេះទៀតគឺបាទ Cambodia អញ្ចឹងបើសិនជាបងប្អូនមាន passport បងប្អូនអាចដាក់ passport ទៅបើសិនជាបងប្អូនមានអត្តសញ្ញាណប័ណ្ណបងប្អូនអាចដាក់អត្តសញ្ញាណប័ណ្ណអញ្ចឹងខាងក្រោម passport ខាងលើអត្តសញ្ញាណប័ណ្ណ OK គឺខ្ញុំដាក់អត្តសញ្ញាណប័ណ្ណ OK បងប្អូនបន្ទាប់ពីយើងដាក់អត្តសញ្ញាណប័ណ្ណហើយបាទចំណុចខាងលើគឺបងប្អូនដាក់អត្តសញ្ញាណប័ណ្ណផ្នែកខាងមុខហើយខាងក្រោមគឺផ្នែកខាងក្រោយណាOK ឥឡូវយើង upload OK